រដ្ឋាភិបាលបានធ្វើដែលល្អនេះវាឃើញថាក្នុងសង្គមយើងវាមានរីកចម្រើនជឿនជឿនលឿនច្រើនហើយមិនមែនថាมันជឿនលឿនទេបើគាត់ថាវានៅតែប្រជាពលរដ្ឋដែលវាពិបាករស់ស៊ីវានៅតែពិបាកគាត់ថាវាមិនបានស្រួលជាងនឹងទៅទៀតហ្នឹងចំណុចល្អរដ្ឋាភិបាលហើយបានសាងសង់ស្ពានអាកាសនឹងច្រើនហ្នឹងវាទលាយវាស្រួលណាខ្ញុំសង្កេតឃើញថាទី1គឺឡានក្រុងសាធារណៈវាអាចជួយសម្រួលដល់ទី1សិស្សនិស្សិតសម្រួលជាលក្ខណៈលុយយើងជិះតណាត់អណាអស់តែ1500ពេលខ្លះដូចជាខ្ញុំមិនចឹងខ្ញុំមករៀនខ្ញុំជិះតឡានក្រុងឯងអញ្ចឹងយើងអាចមើលមេរៀននៅលើឡានក្រុងក៏បានដែរអំពីចិត្តទី1គឺបញ្ហាសម្រាមហើយនឹងការស្ទះចរាចរណ៍ទោះបីពេលខ្លះមានផ្លូវ stop ហើយប៉ុន្តែឆ្ងល់ត្រង់ថាពេលដែលភ្លើងគេត្រៀមលក្ខណៈថាឈប់ប៉ុន្តែអ្នកអង្គនៅទៅទៀតខ្ញុំគិតថាកែប្រែលើប្រព័ន្ធច្បាប់ចរាចរណ៍ហើយមួយទៀតដល់សំខាន់គឺផ្នែកកំណត់របស់មនុស្សទីរដ្ឋាភិបាលអាសប់ថ្ងៃនេះបានធ្វើកិច្ចការងារល្អមួយចំនួនដែលខ្ញុំមានការពេញចិត្តខ្លាំងទីមួយតកតងទៅនឹងកំណែតម្រង់ទៅលើវិស័យអប់រំជាពិសេសនៅក្នុងការជំរុញដល់យុវជនទាំងកំណែតម្រង់ទៅលើការប្រឡងរបស់សិស្សនិស្សិតហើយនឹងជាមួយនឹងការជំរុញក្នុងការអានការរៀនសូត្ររបស់យុវជនអ្វីដែលខ្ញុំសប្បាយមួយទៀតគឺតកតងទៅនឹងឃើញថារាជរដ្ឋាភិបាលបានចាប់ផ្ដើមងាកមកធ្វើកិច្ចការងារជាមួយនឹងគណៈបកប្រឆាំងខ្ញុំចង់ឲ្យពួកគាត់រួមគ្នាធ្វើកិច្ចការងារជាមួយគ្នានឹងខ្ញុំជាពលរដ្ឋអ្នកខ្ញុំអត់សប្បាយចិត្តទៅលើឃើញអ្នកនយោបាយដឹកនាំប្រទេសយើងឆ្លោះគ្នាអញ្ចឹងហ៎បាទជាពិសេសតកតងនឹងយុត្តិធម៌សង្គមបើនិយាយតាមការពិតទៅឆ្នាំ2016ខ្ញុំអត់ទាន់ពេញចិត្តអីទាំងអស់ព្រោះថាគាត់វិវត្តទៅយឺតមែនទែនបាទវិវត្តឲ្យប្រជាជននឹងវាយឺតមែនទែនណាសូមឲ្យគាត់បន្ថែមមកជំហាននឹងឲ្យវែងតិចកុំឲ្យយឺតពេកយឺតពេកចាំប្រជាជនអ្នកក្រគឺនៅតែក្រដែរគាត់មិនអាចដោះស្រាយជីវភាពទាន់តម្រូវការប្រចាំថ្ងៃរបស់គាត់បានអីខ្លះដែលរដ្ឋាភិបាលមើលទៅបងមើលទៅខ្វះខាតយឺតនឹងយឺតចំណុចណាខ្លះទៅចំណុចថាត្រង់គាត់អត់បានរៀបចំឲ្យប្រជាជនដូចជាកន្លែងលក់ដូរកន្លែងអីហ្នឹងកន្លែងខ្លះគេនិយមបាក់ពួកលក់អនាធិបតេយ្យសេរីកន្លែងខ្លះប្រជាជនលក់អីប្របេះបេះហ្នឹងដេញចាប់ប្រភពចាប់ពីងក៏អត់មានឱកាសរកស៊ីបានគ្រឿងញៀនហ្មងទៅជាងគេក្មេងអនាថាជុកមកនោះវាច្រើនពេករដ្ឋាភិបាលធ្វើអត់ចេះឃើញរៀបចំដែរសន្តិសុខដូចសន្តិសុខភូមិអីហ្នឹងវាដូចមានតែទៅធ្វើអត់ចេញរាងកាយរបស់អ្នកត្រូវការតែទឹកពិសាល្អបំផុតប៉ុណ្ណោះមានតែអង្គរពូរ៉ូតែមួយគត់ដែលផលិតចេញពីប្រភពទឹកល្អផ្ដាច់គេនៅកម្ពុជាអង្គរពូរ៉ូទឹកពិសាដែលរាងកាយអ្នកត្រូវការ